តោះសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងចូលលេខ3មួយអាក្រក់មែនអូហានិយាយអត់កើតសោះករណីគេអូនករណីសម្ពាធប្រែប្រួលករណីសម្ពាធប្រែប្រួលហ្នឹងគឺអឺប្រែប្រួលអូច្រឡំប្រែមូលករណីសម្ពាធប្រែប្រួលកំណត់របស់យើងមានចំនួន2ទី1គឺ W ស្មើនឹង PAV ដោយសារសម្ពាធប្រែប្រួលយើងប្រើសម្ពាធមធ្យម delta V ឬក៏ស្មើជាមួយនឹង P អង P មធ្យមគឺ P អងបូក P ដឺនៅលើ2ណា delta V អូនមួយទៀតគឺអ្វី W ស្មើនឹង P អង delta V បូកជាមួយនឹង1លើ2 P ដឺដក P អង delta V លោកគ្រូបញ្ជាក់បន្តិចណាបងអូនរូបមន្តពីរនេះគឺប្រើដូចគ្នាទេតែណាអូនគ្រាន់តែលើយ៉ាងម៉េចអូនវាងាយស្រួលជាងបើសម្ពាធប្រែប្រួលយើងប្រើសម្ពាធមធ្យមទៅវាលឿនតែណាអូនសម្ពាធមធ្យមដូចសម្ពាធថេហ្នឹងឯងតែណាអូនអូខេអាក្រោមអាក្រោមនេះគឺវាដូចតែគ្នាទេគ្រាន់តែអាក្រោមវាវែងជាងអាលើអាលើខ្លីជាងអញ្ចឹងបងអូនចង់ពេញចិត្តមួយណាការពេញចិត្តរបស់បងអូនយើងអាស្រ័យលើបងអូនទេបើយើងគិតថាអាលើនឹងខ្លីគណនាលេខស្រួលយើងយកអាលើទៅទៅណាអូនបើបងអូនយល់អាក្រោមថាអាក្រោមវែងចូលចិត្តវែងបងអូនចូលចិត្តវែងធ្វើអាក្រោមមកវែងកាប៉ុន្តែវែងក៏ដោយខ្លីក៏ដោយយ៉ាងម៉េចអូនដូចតែគ្នាទេតែណាមើលលោកគ្រូបកស្រាយឲ្យបងអូនចាំឡើងលោកគ្រូស្រាយឲ្យណាចឹងដឹងហើយថា W វាដូចគ្នាមិន P អង delta V បូកជាមួយនឹង1លើ2 P ដឺដកជាមួយ P អង delta V វាដូចគ្នាមិនបងមើលលោកគ្រូស្រាយណាលោកគ្រូសុំត្រឡប់និយាយវិញណា P អង delta V បូកជាមួយនឹង1លើ2 delta V កតាឲ្យ P ដឺដក P អងចេះវិញណាទៅណាអូនផលគុណយើងត្រឡប់មកមុខបានណាគុណពលាដល់នេះអញ្ចឹងដល់ពេលដែលយើងចាប់ដើមគុណពលាទៅជាម៉េចអូន P អង delta V រក្សាដដែលណា P អង delta V យើងចាប់ដើមគុណពលាមកទៅជា1លើ2គេអូន1លើ2 P ដឺ delta V គុណពលាមួយទៀតទៅជាដក1លើ2គេអូន P អង delta V បងអូនសង្កេតឃើញតើមេគុណ P អង delta V នេះមេគុណប៉ុន្មានអូនចានេះ V គុណប៉ុន្មានកន្លះមានអត់អូនអញ្ចឹងយើងចាប់ផ្ដើមមេគុណដូចមេគុណដកមេគុណហើយ P អង delta V រក្សាដដែលទេណាអូនអញ្ចឹង1ដកកន្លះស្មើនឹងប៉ុន្មានអូនស្មើនឹងកន្លះទៅជាម៉េចអូន1លើប៉ុន្មានអូន1លើ2 P អង delta V អូខេបូកជាមួយនឹងកន្លះឬក៏1លើ2 P ដឺ delta V លោកគ្រូចាប់ delta V ជាកតាអូនលោកគ្រូចាប់ delta V ជាកតាទៅជាម៉េចអូនហើយអូនឯងមើលភាគបែងដូចគ្នាអញ្ចឹង P អងបូកនឹង P ដឺនៅលើអីគេអូន P អងបូក P ដឺនៅលើ2ហើយ delta V បែបនេះមកតើណាអូនអត់មើលដូចគ្នាអត់អូនរូបមន្តអាលើនិងក្រោមដូចគ្នាអត់អូនអញ្ចឹងការប្រើគឺពីរហ្នឹងគឺដូចតែគ្នាទេយើងប្រើមួយណាក៏ប្រើទៅតើណាអូនតើណាបើលោកគ្រូផ្ដល់យោបល់បងអូនគឺប្រើនេះវាងាយស្រួលជាងវាលេខតិចទៅណាអូនបើនេះវារៀងច្រើនណាអូនចម្លើយដូចតែគ្នាទេអញ្ចឹងយើងនឹងធ្វើការបកស្រាយតកតូនទៅនឹងក្រាប PV ម្ដងណាគ្រាន់តែលើនេះគេប្រើចតុកោណភ្នាយអាក្រោមនេះគេប្រើអីអូនពំនុះកាត់ចតុកោណភ្នាយជាជាចំណិតចំណិតទៅណាអូនឥឡូវចាប់ផ្ដើមក្រាប PV ក្រាប PV ដែល P អអីអូន P អឈោហើយ V អអីគេអដេកនេះសម្រាប់ក្រាប PV បងអូននឹងហៅថាខ្សែវាខ្សែយ៉ាងម៉េចអូនខ្សែយ៉ាងម៉េចអូនត្រេតយើងហៅថាប្រឆិតទៅណាអូនណាប្រឆិតនេះទីតាំងទី1ទីតាំងទី2បើសិនជាយើងចំណោលកែងទីតាំងមួយនៅលើ AP យើងបាន P ប៉ុន្មានអូន P1 បើសិនជាយើងចំណោលកែងទីតាំងទី2នៅលើ AP យើងបាន P 2អានេះឯងគេហៅថា P ប្រែប្រែប្រួលបងអូនចំណោលកែងទីតាំង1នៅលើ AV យើងបាន V មែនអូន V1 ចំណោលកែងទីតាំងទី2នៅលើ AV យើងបាន V V2 អូននេះមានប្រែប្រួលអត់អូនមានប្រែប្រួលកើតមានកំន់កំន់នេះក្នុងករណីសម្ពាធយ៉ាងម៉េចអូនសម្ពាធប្រែប្រួលអេអូននឹងអីលុយងើបឡើងវិញតារៀងរៀងនៃក្រឡាផ្ទៃនេះគឺរៀងជាអ្វីអូនជាអ្វីនេះជាអ្វីបងអូនមើលមើលជាអាចយកណៃហ្នឹងហើយខូចវីដេអូអស់លេងដប់តវេស្មើនឹងអាអត់លះសោះហ្នឹងអូននេះគឺជាបាតតូចព្រោះនេះចាត់តកោនគ្នាណានេះបាតអីគេអូនបាតតូចចុះនេះគឺជាបាតអីគេអូនបាតធំពេគេអូនពេដឺបាតធំនេះបាតតូចណាកម្ពស់អូនកម្ពស់អត់យកអបិឆិតទេគឺយើងយកនេះដែលថាវេនេះជាអ្វីអូនដែលថាវេហ្នឹងគឺជាកំកម្ពស់បងចាំកលាផ្ទៃចាត់តកោនគ្នាអត់អូនកលាផ្ទៃចាត់តកោនគ្នាអូអត់ចាំទៀតមើលថាផ្ទៃចតុកោនភ្នាយផ្ទៃចតុកោណភ្នាយគឺអាកុំដាក់អាស្មើតែម្ដងស្មើនេះគេអូនបាតអីគេអូនបាតតូចបូកនេះគេអូនបូកនឹងបាតអីគេអូនបាតធំចែកនឹង2ឲ្យហើយហើយគុណនឹងអីគេអូនគុណនឹងកម្ពស់អញ្ចឹងយើងចាប់ដើមទាញបានយ៉ាងដូចម្ដេចអូនអញ្ចឹងលោកគ្រូទាញបានថាកំន់ដែលវាផ្លាស់ទីចេញពីភាព1ទៅភាព2ហ្នឹងគឺស្មើនឹងក្រឡាផ្ទៃដែលគូក្រោមក្រាប P PV អញ្ចឹងលោកគ្រូទាញបានថាណាបាតតូចណាបាតធំអូនបាតតូចគឺ P គេអូន P អងចុះបាតធំ P ដឺចែកនឹង2ហើយគុណកម្ពស់គឺ delta អីគេអូនបងនឹងហៅថា P អងបូក P ដឺលើ2ហ្នឹងតម្លៃមធ្យមនៃសម្ពាធហើយគឺ P AV បងយល់អត់អូនចប់មួយទៀតអូនបំណក់ស្រាយនេះត្រូវបានបញ្ចប់មួយនេះបំណក់ស្រាយសម្រាប់អីកូនកំមិនទី1ចុះកំមិនទី2នេះបកស្រាយតាមណាបងអូនមើលទាំងអស់គ្នាលើយើងនឹងពុះចតុកោណគ្នានេះជាអីគេអូនជា2 2ចម្រៀកចម្រៀកទី1របស់យើងយើងនឹងបានអីគេអូននេះកែងអត់អូនកែងចម្រៀកទី1របស់យើងគឺយើងបានចតុកោណកែងណាអូនចម្រៀកទី2របស់យើងគឺយើងបានអីគេអូនត្រីកោណអីគេអូនត្រីកោណកែងណាអូនអញ្ចឹងលោកគ្រូទាញបានយ៉ាងម៉េចអូនកំន់ស្មើនឹងក្រឡាផ្ទៃទី1បូកនឹងក្រឡាផ្ទៃទីម៉ែនអូនទី2ក្រឡាផ្ទៃទី1របស់យើងគឺស្មើនឹងបណ្ដោយគុណនឹងតោទទឹងផ្ទៃទី1របស់យើងគឺផ្ទៃចតុកោណកែងស្មើនឹងបណ្ដោយគឺ P អងហើយទទឹងគឺ delta V P អង delta V អូនទៅណាអូនទី2ផ្ទៃទី2របស់យើងគឺក្រឡាផ្ទៃរាងជាត្រីកោណអីគេអូនត្រីកោណកែងដែលយើងស្គាល់បាតហើយនេះបាតរបស់វាគឺអីគេអូន delta V ចុះកម្ពស់របស់វាអត់ស្គាល់ធ្វើម៉េចអូនយើងស្គាល់ P អងអានេះ P អងអត់អូនទាំងអស់នេះ P ដឺអត់អូនចុះយើងចង់រកអាកម្ពស់នេះធ្វើម៉េច P ដឺដកជាមួយនឹង P គេអូន P អងអញ្ចឹងបងអូននឹងហៅថាក្រឡាផ្ទៃត្រីកោណកែងគឺស្មើជាមួយនឹងបាតគុណនឹងកម្ពស់ចែកប៉ុន្មានអូនចែក2ទៅជា1ភាគ2គេអូនកម្ពស់គុណនឹងបាតថាអ្វីតោះណាជំនួសចូលទៅជាម៉េចអូននាំឲ្យផ្ទៃឬក៏កំន់សរុបនឹងស្មើនឹងផ្ទៃសរុបស្មើនឹងអីកូន P អងដែលតែអីគេអូន delta V បូកជាមួយនឹង1លើ2 P ដឺដកជាមួយនឹង P អង delta V នេះបកស្រាយត្រូវបានបញ្ចប់យល់អត់អូនអូនតើផ្ទៃទាំងពីរនេះវាខុសគ្នាមិនអាលើអាណាក្រោមខុសគ្នាមិនវាដូចតែគ្នាអត់អូនគ្រាន់តែករណីទី1យើងរកតាមផ្ទៃចតុកោណភ្នាយចុះទី2នេះយើងរកតាមផ្ទៃអីគេផ្ទៃដែលយើងពុះជាជាពីរចម្រៀកគឺចតុកោណកែងហើយនឹងអីគេអូនត្រីកោណកែងហើយបូកចូលគ្នានៅតែផ្ទៃបលេអីគេចតុកោណភ្នាយដែរអត់អូនយល់អត់អូន បំណក់ស្រាយត្រូវបានបញ្ចប់។